កាន់តែទៅមុខហើយនៅសល់តែ20នាទីទៀតទេណាហើយបាទអ្នកទីសូមអធិស្ឋានអឺកិច្ចជាបន្តទៅទៀតនេះសូមខ្ញុំកាន់ណាសូមរដ្ឋនីតិមុនពុទ្ធោចារអធិការដើម្បីមានសង្ឃដីកាសម្រាប់កម្មវិធីទាំងមូលសូមអបអរសាទរដល់ពេលអាត្មាខ្លីបំផុតហើយអញ្ចឹងសូមញោមញោមជ្រះអស់ខ្លាទាំងអស់គ្នាញោមណាសូមអនុមោទនាញោមសន្តារុសាសុបាយទេសុបាយអ្នកញោមឆ្ងាយឆ្ងាយសុបាយទេសុបាយសូមអនុមោទនាឲ្យលឺបន្តិចមកបើថាមិនលឺអត់ដល់រួយសម្រានកាន់តែខ្លាំងនិយាយក៏អត់បានល្អដែរដាក់មួយទៀតឲ្យលឺមកអញ្ចឹងសូមត្រេកអរនឹងម៉ោងឆានអាត្មាបានប្រមាណនាទីហ្នឹងលោកបច្ចៈឲ្យបច្ចៈទៀតថានៅសល់20នាទីទៀតទេហើយនៅប្រមាណ11ទៀតនោះ11ដល់11មិនចប់បីព្រឹកនេះអញ្ចឹងអាត្មាមិនដឹងនិយាយអីទេដល់ដល់តិចពេកអញ្ចឹងនឹងខែមិនមុនឡើងមកនិយាយត្រៀមធ្វើតកន្លះម៉ោងហ្នឹងដល់ឡងដឹងយកចំណុចមួយណាយកមកនិយាយវាខ្លីពេកណាញោមតែប៉ុណ្្នឹងកន្លះនេះមួយនាទីបាទហើយអញ្ចឹងអាត្មាសូមត្រេកអរដល់អស់លោកអ្នកពិសេសប្រធានញោមសាមណិននិងគណៈកម្មការគ្រប់ផ្នែកទាំងអស់រួមទាំងប្រសង់នៅក្នុងវត្តទាំងអស់ពិសេសសូមត្រេកអរដល់ញោមញាតដែលបានអញ្ជើញមកគ្រប់មជ្ឈដ្ឋានទាំងអស់ណាមានសាន់ហ្វ្រានស៊ីស្កូសាន់ហូសេស្តុកស្តុនមូរីស្តូប្រេសណូព្រមទាំងសូលម៉ានិងសាន់តារូសាយើងជាពិសេសណាហើយជាពិសេសគ្រប់គ្រាគ្រប់មជ្ឈដ្ឋានទាំងអស់ថ្មងទៅបើម្ល៉េះរៀបរាប់ច្រើននិយាយបានវែងទេអញ្ចឹងនៅក្នុងពេលនេះអាត្មាអត់មានអ្វីជាសំខាន់ទេប៉ុន្តែចង់លើកតួនាទីដែលធ្វើឲ្យវត្តមានការរីកចម្រើនបើក្នុងពុទ្ធសាសនាលោកសម្ដែងអំពីទស្សពិតរាជធរធ10យ៉ាងអាហ្នឹងតែប៉ុណ្ណឹងសង្ខេបប៉ុន្តែតួនាទីដែលសំខាន់របស់ពុទ្ធបរិស័ទយើងនឹងត្រូវធ្វើហើយធ្វើឲ្យប្រទេសជាតិរីកចម្រើនទៅបានឬក៏វត្តអារាមរីកទៅបានឬក៏សមាគមរីកទៅបានលុះត្រាតែមាន10ចំណុចសំខាន់ទី1តាក់ទងនឹងការចេះដឹងឬចំណេះដឹងទូទៅមនុស្សយើងជាចាំបាច់ត្រូវតែមានការចេះដឹងនឹងជាសំខាន់បើមានការចេះដឹងខ្ពង់ខ្ពស់ហើយនៅក្នុងសង្គមនោះសង្គមយើងនេះក៏ដូចគ្នានឹងមានការរីកចម្រើនគ្រប់បែបយ៉ាងទាំងអស់ទី1ទី2មានចំណេះដឹងហើយលុះត្រាតែមានអំណាចអំណាចនេះមិនមែនមានអំណាចចេះតែធ្វើបាបគេទេគឺអំណាចចែកជា2អំណាចខាងក្នុងនិងអំណាចខាងក្រៅខាងក្រៅមានន័យថាអ្នកដឹកនាំត្រូវយកចិត្តទុកដាក់ចំពោះកិច្ចការងារផ្សេងផ្សេងដែលធ្វើឲ្យពុទ្ធបរិស័ទចូលចិត្តក្តីឲ្យគេរាប់រស់ក្តីហើយខាងក្នុងញាតញោមមើលមកឲ្យតម្លាយគឺមានអំណាចហើយអាហ្នឹងសង្ខេបទៅណាញោមណាហ្នឹងទី2ទី3មានអំណាចគឺការអត់ធន់អត់ធ្មត់គ្រប់បែបយ៉ាងទាំងអស់រាល់កិច្ចការណាដែលយើងត្រូវធ្វើបានមិនបានដល់ដំណាក់កាលណាយើងបានយើងយកទៅដោះស្រាយបានប៉ុណ្ណាយើងយកប៉ុណ្ណឹងការអត់ធន់គ្រប់បែបយ៉ាងហ្នឹងគឺយើងខំព្យាយាមនឹងអត់ធន់ទាំងអស់គ្នារាល់កិច្ចការតែងតែមានឧបសគ្គបើមិនមានការអត់ធន់ទេយើងដើរទៅមុខអត់រួចទេទី4គឺស្បាប់ទម្លាប់ស្បាប់គឺការក្រិតក្រមនៅក្នុងកន្លែងណាក៏ដូចកន្លែងណា
បើអត់មានច្បាប់ទម្លាប់គឺវាមើលទៅវាមិនគួរឲ្យជ្រះថ្លាបើមានច្បាប់បើផ្នែកខាងប្រសង់ត្រូវតែមានច្បាប់ប្រសង់ផ្នែកខាងសមាគមត្រូវតែមានច្បាប់សមាគមផ្នែកខាងរាជរដ្ឋាភិបាលត្រូវតែមានច្បាប់រដ្ឋផ្នែករាជរដ្ឋាភិបាលអានឹងខាងច្បាប់មានច្បាប់ហើយតើយើងទី6ទី8យល់ទី3ទី4ទី5ទី5យើងត្រូវមានការរួបរមសាមគ្គីគ្នាថ្ងៃនេះញោមញាតដែលបានអញ្ជើញមកចូលរួមនៅក្នុងវត្តមង្គលវត្តដោយសារអីដោយសារការរួបរមសាមគ្គីគ្នាដោយសារយើងជាខ្មែរទាំងអស់គ្នាណាដល់អញ្ចឹងមុខនឹងអត់ចូលមានមុខអាកៀងអត់ចូលមានមុខអីមុខខ្មែរយើងទាំងអស់គ្នាមើលទៅដូចតែគ្នាសាច់ឈាមយើងទេណាអញ្ចឹងយើងការរួបរមហ្នឹងយើងបានធ្វើបុណ្យគណៈកម្មការវត្តមង្គលវត្តបានចាត់ចែងគ្រប់បែបយ៉ាងហ្នឹងណាបីបានអញ្ជើញប្រសង់បជាអធិការគ្រប់លំដាប់លំដោយណាបានអញ្ជើញមកគ្រប់ផ្នែកទាំងអស់អាហ្នឹងការរួបរមសាមគ្គីមានការរួបរមសាមគ្គីហើយយើងត្រូវធ្វើអីទៀតយើងត្រូវការរៀបចំចាត់ចែងហើយការរៀបចំចាត់ចែងនេះវាតាក់ទងនឹងផ្ដាល់អំណាចផ្ដាល់មុខងារផ្ដាល់តួនាទីផ្ដាល់អ្វីអ្វីណានៅក្នុងសមាគមណាក៏ដោយនៅក្នុងប្រទេសជាតិណាក៏ដោយនៅក្នុងវត្តណាក៏ដោយបើយើងទិវាមានទៅតាមផ្នែកនីមួយនីមួយផ្នែកហិរញ្ញវត្ថុផ្នែកស្អីផ្សេងផ្សេងអនុប្រធានអីហ្នឹងយើងផ្ដាល់ឲ្យទៅតាមមុខតួនាទីមួយមួយឲ្យយើងដាក់បានទៅអាហ្នឹងបើយើងមានការបែងចែករួចហើយតើយើងត្រូវធ្វើអ្វីទៀតយើងត្រូវការកសាងការកសាងនេះសំខាន់ណាស់ដែលធ្វើឲ្យការរីកចម្រើនបើយើងមានបែងចែកគ្រប់គ្រាន់ហើយមានថារឹងរំដាប់ទី1ទី2រហូតមកដល់ទី6នេះគឺការកសាងដល់ពេលយើងរួបរួមសាមគ្គីការចាត់ចែងបានល្អហើយការសកសាងលឿនទេញោមលឿនណាលឿនណាយល់បងមុខតែលឿនហើយការកសាងបានគ្រប់គ្រាន់ហើយមិនមែនចេះតែកសាងថែមទៀតទេទី7វាត្រូវមានការជួយរក្សាណាខែរបស់ដែលមានហើយយើងត្រូវចេះជួយថែគ្នាណាចេះជួយថែគ្នាឲ្យបានស្អាតបាទគ្រប់បែបយ៉ាងក៏ទាំងអស់អាហ្នឹងខែមួយខែហ្នឹងប៉ុន្មាននាទីមួយទៀតទី8ឥឡូវនិយាយនាទីចង់ផ្លេចទៀតណាខែរសាហើយយើងត្រូវធ្វើមិនទៀតយើងត្រូវតែធ្វើរបស់ដែលមានឲ្យកាន់តែមានហើយកែច្នៃវត្ថុដែលខូចខាតឲ្យបានស្អាតឡើងវិញណាកែច្នៃទាំងអស់កែច្នៃបានស្អាតហើយតើរបស់អស់នោះយើងត្រូវធ្វើឲ្យមិនទៀតទី10នោះយើងត្រូវការផ្សព្វផ្សាយព័ត៌មានដើម្បីឲ្យគេដឹងពីអរិយធម៌វប្បធម៌ប្រពៃណីទំនៀមទម្លាប់របស់យើងដូចជាថ្ងៃនេះជាដើមវត្តមង្គលវត្តកំពុងតែផ្សព្វផ្សាយដើម្បីឲ្យញាតិញោមខាងវត្តដតីប្រគូចៅអធិការដតីឲ្យបានដឹងថាវត្តមង្គលវត្តហ្នឹងមានកម្មវិធីអ្វីខ្លះអាហ្នឹងកំពុងតែផ្សព្វផ្សាយឧទាហរណ៍ប្រទេសជាតិរបស់យើងបើយើងមានអរិយធម៌វប្បធម៌ប្រពៃណីទំនៀមទម្លាប់និងវត្ថុដូនតាយើងបានបន្សល់គ្រប់សម័យកាលមានសម័យកាលបរិណពវត្តនគរភ្នំវូណាន់ចេនឡាអង្គរចតុមុខណាឧត្តមនឹងវេជាដើមរហូតមកដល់ប្រជាណាចក្រកម្ពុជានេះយើងបើយើងចេះថែរក្សារបស់ចាស់ដែលបាត់បង់ហើយយើងធ្វើឲ្យស្អាតណាហើយយើងផ្សព្វផ្សាយឲ្យពិភពលោកបានដឹងយើងនឹងមានការរីកចម្រើន
ហើយប្រជាជនយើងនឹងមានការលូតលាស់គ្រប់បែបយ៉ាងគ្រប់វិស័យណាដូចទីហោដូចរាងកាយយើងទាំងអស់វាតែងតែមានចលនាតសាយបេះដូងពុះវៀនពុះតានគ្រប់បែបយ៉ាងទាំងអស់វាត្រូវតែមានអញ្ចឹងចំណុចទាំង10នេះសូមបញ្ជាក់តែប៉ុណ្ណេះមិនបាននិយាយខ្លីទេអ៊ំវែងទេបើខ្លីហើយវែងទៀតញាប់ប្រហែលណាអញ្ចឹងចំណុចទាំងអស់នេះគ្រាន់តែជាគំនិតមួយណាដើម្បីចែករំលែកណាដល់ញោមញាតពុទ្ធបរិស័ទដល់លោកអ្នកដឹកនាំទាំងមូលណាបើមានការចង់យកទៅពិសោធន៍ណាចង់យកទៅពិសោធន៍នឹងធ្វើកិច្ចការងារនេះនឹងមានការរីកចម្រើនអញ្ចឹងជាទីបញ្ចប់ក៏សូមថ្លែងអំណរអរគុណដល់ប្រគ្រូចៅអធិការទាំងគ្រប់វត្តដែលបានអញ្ជើញមកពីគ្រប់វត្តព្រមទាំងញោមញាតដែលជាគណៈកម្មការនិងញោមញាតពុទ្ធបរិស័ទគណៈកម្មការគ្រប់វត្តទាំងអស់ហើយញាតញោមពុទ្ធបរិស័ទទាំងអស់គ្នាបានសេចក្តីសុខសេចក្តីចម្រើនសម្យ៉ាកង្ក្រាសវាយ៉ាងតេភូមិយ៉ាងតេចទេវលោកាព្រមមានអស្ចារ្យលើលោកទាំង3ទេវរូបគ្រប់អង្គពិតជាមាននីក្តីសុខនឹងមានដល់ព្រះចៅអធិការគ្រប់ព្រះអង្គប្រសង្ឃគ្រប់ព្រះអង្គនិងញោមញាតទាំងអស់គ្រប់គ្នាបានសុខបានចម្រើនម្យ៉ាងទៀតជួបតែពុទ្ធពរទាំងឡាយ4គឺអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យព្រះមហានិព្វានបើប្រាថ្នានៅសម្បត្តិណាពូណាឲ្យបានសម្រេចដូចសេចក្តីប្រាថ្នាសាធុសូមថ្លែងអរគុណដល់ព្រះគ្រូចៅអធិការយើងជាញោមណាដាប់បានទេមិញ10ចំណុចណានេះឥឡូវយើងយកចំណុចចុងក្រោយមួយជាគេមកដករបស់ញាតិញោមទាំងអស់ណាតែយើងបានវត្តមង្គលវ័នយើងនេះណាញោមបើអូឈ្មោះក្នុងដៃច្រើនណាស់ញោមបើអញ្ចឹងជាកិច្ច